ចាសូមជម្រាបសួរនិងក៏សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំលីកាបានលើកបបង្ហាញជូនពីកម្មវិធីមង្គលការដែលគាត់ប្រារព្ធធ្វើឡើងតែរយៈពេលមួយថ្ងៃថែមទាំងមានគ្រប់កម្មវិធីទាំងអស់ដូច្នេះបើសិនជាចង់ដឹងថាគាត់មានធ្វើកម្មវិធីអ្វីខ្លះហើយតើកម្មវិធីនីមួយៗទៅតាមពេលវេលានិងម៉ោងកំណត់ដែរឬអត់សូមមកទស្សនានៅវីដេអូមួយនេះទាំងអស់គ្នាណាកម្មវិធីទី1នៅម៉ោង6ព្រឹកពិធីសែនក្រុងពាលីម៉ោង7ពិធីហែជំនូនម៉ោង7:30នាទីពិធីបំពាក់ចិញ្ចៀនម៉ោង8ពិធីសូត្រមន្តចម្រើនព្រះបរិត្តម៉ោង9ពិធីកាត់សក់បង្កក់សិរីនិងកម្មវិធីបន្ទាប់នៅវេលាម៉ោង10:30នាទីគឺកម្មវិធីបើកវាំងននសំពះផ្ទឹមបាច់ផ្កាស្លានិងព្រះថោងតោងស្បៃ។